រូបពីរ វិមានរំលឹកគុណអ្នកអនិច្ចកម្មក្នុងចម្បាំងធំ រូបពីរ ជាពាក្យខ្មែរហៅសំដៅដល់ស្តូបសាងសង់ឡើងដើម្បីរំលឹកគុណដល់វីរភាពយុទ្ធជនខ្មែរនិងបារាំងដែលពលីជីវិតក្នុងសង្គ្រាមកាលពីឆ្នាំ 1914-1918 តាមរយៈឯកសាររាជកិច្ចរាជការដែលបោះពុម្ពនៅឆ្នាំ 1925 ហៅស្តូបនេះថាវិមានរំលឹកគុណដល់អ្នកដែលទទួលអនិច្ចកម្មក្នុងចម្បាំងធំពីឆ្នាំ 1914 ដល់ឆ្នាំ 1918 ហើយក៏មានចារឹកជាពាក្យបារាំងយ៉ាងដូចនេះថាអតីតស្តូបនេះក៏សាងឡើងនៅម្ដុំរង្វង់មូលគល់ស្ពានជ្រោយចង្វាត្រើយខាងលិចក្នុងរាជធានីភ្នំពេញពោលគឺស្ថិតនៅពុំឆ្ងាយពីស្ថានទូតបារាំងឡើយប៉ុន្តែក្នុងសម័យសង្គ្រាមសតវត្សទី1970គេបានបំផ្លាញស្តូបខាងលើរហូតក្លាយជាបំណែកហើយថ្មីនេះរាជរដ្ឋាភិបាលក្រុងនឹងរៀបចំស្ថាបនាឡើងវិញទុកជានិមិត្តរូបនៃសាមគ្គីភាពរវាងបារាំងនិងកម្ពុជាជាការពិតតាមរយៈប្រវត្តិសាស្ត្រឲ្យដឹងថាសង្គ្រាមរវាងមហាអំណាចធំក្នុងពិភពលោកកាលពីឆ្នាំ 1914 ដល់ឆ្នាំ 1918 ឬគេហៅថាសង្គ្រាមលោកលើកទី1ក៏ប៉ុន្តែពាក្យថាសង្គ្រាមលោកលើកទី1នេះគឺចាប់ផ្ដើមប្រើនៅក្នុងរវាងឆ្នាំ 1939ពលរដ្ឋនៃប្រទេសស្ថិតក្រោមអាណាព្យាបាលរបស់មហាអំណាចទាំងអស់ត្រូវគេកេណ្ឌបញ្ជូនឲ្យទៅជួយច្បាំងផងដែរគ្រានោះកម្ពុជាដែលស្ថិតនៅក្រោមអាណាព្យាបាលបារាំងបានបញ្ជូនយុទ្ធជនចំនួន188នាក់ទៅចូលច្បាំងហើយខ្លះបានបាត់បង់ជីវិតខ្លះរបួសធ្ងន់ស្រាលដោយអំណាចសង្គ្រាមក្នុងបំណងសងគុណបំណាច់ដ៏ធំធេងនៃពលិកម្មនេះនៅរវាងឆ្នាំ1922គេបានចាប់ផ្ដើមស្ថាបនាចារឈ្មោះយុទ្ធជនទាំង188នាក់ទុកជាវិមានរំលឹកដែលខ្មែរទូទៅតែងហៅថារូបពីរឬវិមានរូបពីរវិមាននេះស្ថាបនារួចស្រេចហើយសម្ពោធយ៉ាងឱឡារិកនៅក្នុងខែមីនាឆ្នាំ1925បើតាមសេចក្តីអធិប្បាយក្នុងឯកសាររាជកិច្ចរាជការឆ្នាំ1925បានពិពណ៌នាទិដ្ឋភាពពិធីសម្ពោធវិមានខាងលើថាមានភាពឱឡារិកកក្រឹកក្រែងក្រៃលែងត្បិតមានព្រះរាជវត្តមានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិព្រះរាជានុកោដ្ឋនិងព្រះករុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិមុនីវង្សព្រះបរមខត្តយកោដ្ឋព្រមទាំងគណៈដឹកនាំជាន់ខ្ពស់បារាំងគឺលោក François Baudouin ដែលជាអគ្គទេសាភិបាលបារាំងប្រចាំឥណ្ឌូចិនក៏ដូចជាព្រះវត្តមាននិងវត្តមានព្រះសង្ឃមន្ត្រីអាណាព្យាបាលបារាំងកងទាហានជើងទឹកជើងគោកបារាំងក្រុមកំភ្លើងធំតំណាងក្រុមទាហានពីព្រៃនគរជាពិសេសគឺមានក្រុមភ្លេងរបាំនិងជាតិសាសន៍ផ្សេងៗក្នុងកម្ពុជាវិមានរំលឹកគុណយុទ្ធជនខ្មែរបារាំងឬគេហៅខ្លីថារូបពីរស្ថាបនាឡើងអំពីថ្មនិងលម្អដោយចម្លាក់ស្មិតយ៉ាងវិចិត្រក្រៃលែងវិមាននេះសង់ខ្ពស់ត្រដែតហើយមាន3ផ្នែកគឺនៅផ្នែកខាងលើនិងផ្នែកកណ្ដាលគេសាងឡើងអំពីលោហៈនៅផ្នែកលើបំផុតនោះគេតម្កល់រូបមនុស្សប្រុស2នាក់ដែលម្នាក់រាងខ្ពស់ជាទាហានបារាំងហើយម្នាក់ទៀតតូចជាងនោះបន្តិចជាទាហានខ្មែររីឯនៅផ្នែកកណ្ដាលមានស្ថានមូលស្រដៀងនឹងអង្គឬហៅថាដងខ្លួននៃចេតិយមានចម្លាក់រូបមនុស្សប្រុសស្រីទាំងក្មេងទាំងចាស់ក្នុងកាយវិការផ្សេងគាត់ជុំវិញផងចំណែកផ្នែកក្រោមគេសាងឡើងអំពីថ្មមានរាង4ជ្រុងហើយនៅមុខជ្រុងនីមួយៗគេលម្អដោយរូបក្បាលដំរីខាងក្រោមនិងក្បាលនាគខាងលើប៉ុន្តែរូបក្បាលដំរីនិងក្បាលនាគទាំងអស់នេះគេសាងអំពីលោហៈហើយនៅផ្ទៃថ្មគេចារឈ្មោះយុទ្ធជនចំនួន188នាក់ដោយឡែកនៅជ្រុងទាំង4នៃខឿនជុំវិញគេតម្កល់រូបតោដែលសាងអំពីលោហៈដែរផុតពីនោះមកគឺជាបរិវេណសួនដែលគេឃើញមានដាក់តម្កល់កំភ្លើងធំនៅតាមជ្រុងនីមួយៗលុះចូលដល់របបកម្ពុជាប្រជាធិបតេយ្យគេបានបំផ្លាញវិមានរំលឹកគុណយុទ្ធជនខាងលើឲ្យអន្តរាយនៅសល់តែបំណែកលោហៈបែកពីផ្នែកកណ្ដាលនៃស្តូបក្បាលដំរីក្បាលនាគនិងតោបំណែកទាំងនោះសរុបមានចំនួន7ដុំហើយធ្លាប់បានចុះបញ្ជីនិងរក្សាទុកនៅសារមន្ទីរជាតិកម្ពុជាដូចជាបំណែកចម្លាក់នៃក្បាលកណ្ដាលរបស់ស្តូបក្បាលនាគរូបតោនិងបំណែកក្បាលដំរីទាំង4ទិសចំពោះបំណែកនៃផ្នែកកណ្ដាលរបស់ស្តូបប្រសិនបើពិនិត្យឲ្យលម្អិតគេឃើញចម្លាក់នៅលើផ្ទៃលោហៈនោះគួរឲ្យចាប់អារម្មណ៍ពន់ពេកណាស់ពោលគឺទាំងទឹកដៃសិល្បៈនិងខ្លឹមសារ តាមរយៈរូបភាពដែលគេថតតាំងពីសម័យបារាំងគឺបង្ហាញឲ្យឃើញថាមកខាងនោះមានរូបស្ត្រីម្នាក់ក្នុងដៃមានកាន់កូនតូចឈរបន្ទន់ជង្គង់ឈ្ងោកមុខហាក់ដូចជាហុចទៅឲ្យនរណាម្នាក់នៅខាងមុខប៉ុន្តែនៅខាងក្រោយខ្នងស្ត្រីនោះមានមនុស្សពីរនាក់កំពុងឈរបាំងខ្លោះឲ្យចំណែករូបបង្ហាញនេះជាបំណែករក្សានៅសារមន្ទីរជាតិកម្ពុជាគឺជារូបបន្តគ្នាប៉ុន្តែផ្នែកម្ខាងនៃរូបនេះគេឃើញចលនារូបផ្ទុយគ្នាពោលគឺខាងឆ្វេងជារូបស្ត្រីពរកូនរីឯខាងស្ដាំទំនងជារូបបុរសពីរនាក់កំពុងបាំងខ្លោះឲ្យមនុស្សម្នាក់ទៀតនៅខាងមុខដែលមើលឃើញក្នុងរូបនេះស្រាប់គឺជាមនុស្សស្ត្រីស្លៀកសំពត់និងមានលម្អកងពាក់ជើងផងនៅខាងមុខស្ត្រីនោះគឺមានស្ត្រីម្នាក់ទៀតលុតជង្គង់ហើយមានបុរសម្នាក់កំពុងក្រាបសំពះនៅខាងមុខហុចជើងពៀនផ្លែឈើជូនស្ត្រីនោះរីឯរូបកូនក្មេងដែលស្ត្រីម្នាក់បានកាន់នៅក្នុងរូបខាងដើមគឺឆ្លាក់នៅផ្នែកខាងលើនៃបរិសុទ្ធកំពុងសំពះនេះដូច្នេះរូបលើតួស្តូបរូបពីរគឺឆ្លាក់ដេញបន្តគ្នាជុំវិញប៉ុន្តែគេពិបាកសន្និដ្ឋានថាខ្លឹមសារនៃចម្លាក់ទាំងនេះសិល្បករចង់រៀបរាប់ប្រធានបទអ្វីខ្លះឡើយដោយឡែកចំពោះបំណែកក្បាលដំរីទាំង4គេសង្កេតឃើញបំណែក2ទំនងនៅពេញលក្ខណៈដើមត្បិតមានទំហំធំកម្ពស់ប្រហែល3ម៉ែត្រតែគេសាងឡើងត្រឹមមួយកំណាត់ក្បាលនិងជើងមុខប៉ុណ្ណោះដោយមានប្រមោយត្រកងផ្កាឈូកនិងភ្លុកវែងដូចគ្នាបំណែកពីរទៀតនៅសល់តែក្បាលនិងភ្លុកពោលគឺបាក់បាត់ប្រមោយនិងជើងមុខរីឯនាគនិងតោគឺនៅមានលក្ខណៈពេញលេញពុំបែកបាក់ខូចខាតខ្លាំងឡើយក៏ប៉ុន្តែបន្ទាប់ពីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបង្ហើបប្រាប់លោកប្រធានាធិបតីបារាំងអំពីការរកឃើញរូបសំណាកមិត្តភាពកម្ពុជាបារាំងហើយគ្រោងនិងសាងសង់រូបសំណាកនោះឡើងវិញនៅមុខស្ថានទូតបារាំងក្នុងរាជធានីភ្នំពេញនៅថ្ងៃទី25ខែធ្នូឆ្នាំ2022សារមន្ទីរជាតិភ្នំពេញបានប្រគល់បំណែកទាំង7ជូនក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដើម្បីផ្គុំនិងសាងសង់ស្តូបអនុស្សាវរីយ៍មិត្តភាពកម្ពុជាបារាំងឡើងវិញដូច្នេះជារួមមកអតីតស្តូបឬវិមានរំលឹកគុណយុទ្ធជនពលីកម្មក្នុងសង្គ្រាមលោកលើកទី1ដែលពាក្យច្រើនដែលគេហៅថារូបពីរគឺបង្ហាញឲ្យឃើញពីទឹកដៃសិល្បៈយ៉ាងល្អមិនតែប៉ុណ្ណោះវិមាននេះជាភស្តុតាងប្រវត្តិសាស្ត្រកម្ពុជាសម័យអាណាព្យាបាលបារាំងដែលយុទ្ធជនខ្មែរបានបូជាជីវិតក្នុងការធ្វើសង្គ្រាមលោកផងនិងជានិមិត្តរូបយ៉ាងសំខាន់នៃទំនាក់ទំនងជាមិត្តភាពរបស់បារាំងនិងកម្ពុជា